ម្ដាយហូលេពីព្រៃនីមានមេម៉ាយម្នាក់រស់នៅក្នុងភូមិគាត់មានកូនស្រី2នាក់កូនច្បងមានឈ្មោះថាស្តេឡាស្តេឡាចិត្តល្អហើយខំធ្វើការកូនស្រីពៅឈ្មោះបេឡានាងក្រអឺតក្រតោមហើយនឹងខ្ជិលច្រអូសតែស្ត្រីម្នាក់នោះស្រឡាញ់កូនពៅច្រើនជាងដោយសារនាងគឺជាកូនផ្ទាល់របស់គាត់កូនស្រីច្បងគឺជាកូនចុងរបស់នាងដូច្នេះគាត់ឲ្យនាងធ្វើការទាំងថ្ងៃទាំងយប់ដូចជាអ្នកបម្រើស្តេឡាឯងធ្វើការនេះឲ្យទៅហើយឯងត្រូវប្រញាប់ទៅក្រៅដើម្បីវាយខ្សែសូរទៀតណាបេឡាម៉េះមកកូនកូនសម្លាញ់កូនប្រហែលជាឃ្លានហើយកូនញ៉ាំច្រើនច្រើនទៅណាស្តេឡាប្រញាប់ធ្វើការផ្ទះទាំងអស់ឲ្យហើយហើយទៅក្រៅដើម្បីរវៃខ្សែអំបោះរាល់ថ្ងៃម្ដាយចុងតែងតែឲ្យនាងទៅអណ្ដងនៅចិត្តភូមិដើម្បីរវៃអំបោះហើយស្តេឡាតែងតែរវៃរហូតដល់ម្រាមដៃរបស់នាងហូរឈាមមានសែកមួយនៅចិត្តអណ្ដងនោះស្តេឡានិយាយជាមួយវានៅពេលដែលកំពុងតែរវៃខ្សែសូរថ្ងៃមួយនៅពេលដែលនាងរវៃម្រាមដៃរបស់នាងចាប់ផ្ដើមហូរឈាមហើយឈាមប្រឡាក់ប្រដាប់រវៃនាងបានទុកប្រដាប់រវៃនៅលើអណ្ដងដើម្បីសម្អាតហើយចាប់ផ្ដើមដងទឹកម្ដងទៀតនៅពេលនោះប្រដាប់រវៃធ្លាក់ចូលក្នុងអណ្ដងអោះអត់ទេប្រដាប់វៃបានធ្លាក់ចូលក្នុងអណ្ដងហើយតើឲ្យខ្ញុំធ្វើយ៉ាងម៉េចទេបើសិនជាម៉ែដឹងគាត់នឹងខឹងខ្ញុំស្តេឡាព្យាយាមយ៉ាងខ្លាំងតែនាងមិនអាចទប់ប្រដាប់រវៃបាននោះទេនាងរត់ទៅផ្ទះហើយនិយាយទៅកាន់ម្ដាយចុងរបស់នាងអ្នកម៉ែប្រដាប់វៃបានធ្លាក់ចូលទឹកក្នុងអណ្ដងហើយមិនបាច់ជាឯងមិនធ្លាក់ចូលក្នុងអណ្ដងជំនួសប្រដាប់រវៃនោះហ៎ឥឡូវនេះតើយើងទៅយកអាផ្សេងមកពីណាឯងឆាប់ទៅយកវាពីក្នុងដងមកហើយកុំត្រឡប់មកវិញដែលមិនបានប្រដាប់ប្រវៃនៅក្នុងដែរអសោះណាយល់ទេនាងយំតែម្នាក់ឯងស្តេឡាត្រឡប់ទៅអណ្ដងវិញនាងបានខំព្យាយាមអស់លទ្ធភាពដើម្បីយកប្រដាប់ប្រវៃចេញពីអណ្ដងដោយសារតែមិនដឹងត្រូវធ្វើយ៉ាងម៉េចដើម្បីយកវាបានស្តេឡាខ្លួននាងបានលោតចូលទៅក្នុងអណ្ដងនៅពេលនាងបើកភ្នែកឡើងនាងបានឃើញខ្លួននាងនៅក្នុងវាលស្មៅមួយព្រះអាទិត្យកំពុងតែរះយ៉ាងភ្លឺហើយមានផ្កាស្អាតស្អាតនៅគ្រប់ទីកន្លែងតើខ្ញុំនៅឯណាហ្នឹងហេតុអីបានជាកន្លែងនេះស្អាតយ៉ាងនេះហាក្លិនក៏ក្រអូបទៀតស្តេឡាដើរទៅមុខហើយនៅពេលចម្ងាយនាងឃើញឡដុតនំប៉័ងមាននំប៉័ងនៅក្នុងឡយ៉ាងច្រើននំប៉័ងហៅវាដូចជានេះគឺហាក់បីដូចជាទឹកដីវេទមន្តយ៉ាងដូច្នោះយើងជើងចេញក្រៅយើងជើងចេញក្រៅមិនចង់ទេយើងឆៃហើយតាយើងត្រូវបានគេដុតចាក់ច្រើនបោកហើយដុតដាក៏បានដែរជួយយើងចេញពីទីនេះផងទៅស្តេឡាបានលើនំប៉័ងហើយយកពួកគេចេញពីឡអរគុណច្រើនហើយស្តេឡាដើរបន្តទៅមុខនាងបានឃើញដើមប៉ោមមួយដើមនោះក៏ចេះនិយាយផងដែរនេះផ្លែប៉ោមខ្ញុំទុំហើយនរណាក៏បានដែរបែរហើយញ៉ាំទៅបើមិនចឹងទេវានឹងស្អុយរលួយហើយណោះស្តេឡាបានលើកដើមឈើនិយាយហើយនាងមិនអាចទ្រាំនឹងការឈឺចាប់របស់ដើមឈើបានភ្លាមនោះនាងចាប់ផ្ដើមអង្រន់ដើមនោះផ្លែប៉ោមចាប់ផ្ដើមធ្លាក់ចុះលើកដៃដូចជាភ្លៀងស្តេឡាបន្តអង្រន់រហូតដល់ផ្លែប៉ោមចុងក្រោយធ្លាក់មកបន្ទាប់មកនាងប្រមូលផ្លែប៉ោមទាំងអស់ទុកទៅម្ខាងហើយក៏ចេញដំណើរទៅនៅពេលនាងបន្តដំណើរនាងបានទៅដល់ខ្ទមមួយជាកន្លែងដែលនាងបានឃើញស្ត្រីចំណាស់ម្នាក់ស្ត្រីនោះមានថ្មិញគួរឲ្យខ្លាចដែលធ្វើឲ្យស្តេឡាភ័យហើយភ្លាមនោះនាងងាកក្រោយដើម្បីរត់ចេញពីទីនោះស្ត្រីចំណាស់នោះគេក៏បានហៅនាងអូហូយកុំខ្លាចអីដាកូនសំឡាញ់បើឯងមើលផ្ទះរបស់ខ្ញុំបានល្អគឺឯងនឹងអាចរស់នៅទីនេះហើយខ្ញុំនឹងធ្វើអ្វីគ្រប់យ៉ាងឲ្យឯងណាតែគ្រាន់តែធ្វើការងារសាមញ្ញដោយធានាថារាល់ថ្ងៃពេលរៀបក្រែឲ្យខ្ញុំគឺឯងត្រូវតែគ្របវាដោយស្លាបសัตว์នៅពីលើណាគឺដូចជាដីដែលគ្របដោយព្រិលបន្ទាប់ពីព្រិលធ្លាក់យ៉ាងចឹងណាអើអើត្រូវហើយគេគ្រប់គ្នាតែងតែហៅខ្ញុំថាម៉ែហូលេម៉ែហូលេនិយាយទៅនាងទាំងគួឲ្យស្រឡាញ់បំផុតដែលស្តេឡាយល់ព្រមនៅជាមួយនឹងគាត់ស្តេឡាមើលថែផ្ទះបានយ៉ាងល្អហើយរាល់ថ្ងៃនាងតែងតែរៀបចំក្រែរបស់ម៉ែហូលេដូចអ្វីដែលគាត់បានប្រាប់ទៅនាងម៉ែហូលេស្រឡាញ់ស្តេឡាយ៉ាងខ្លាំងហើយតែងតែឲ្យអាហារឆ្ងាញ់ឆ្ងាញ់ទៅស្តេឡាញ៉ាំស្តេឡាស្នាក់នៅទីនោះមួយរយៈពេលបន្ទាប់មកនាងចាប់ផ្ដើមនៅផ្ទះម៉ែហូលេពិតជាល្អចំពោះខ្ញុំណាស់គាត់មើលថែខ្ញុំបានល្អយ៉ាងនេះប៉ុន្តែខ្ញុំនឹកផ្ទះរបស់ខ្ញុំណាស់ស្តេឡាសប្បាយចិត្តជាមួយនឹងម៉ែហូលេតែឥឡូវនេះ
នាងគិតថាដល់ពេលដែលនាងត្រឡប់ទៅផ្ទះរបស់នាងវិញហើយដូច្នេះថ្ងៃមួយនាងនិយាយទៅកាន់ម៉ែហូលេអ្នកម៉ែហូលេខ្ញុំពិតជានឹកផ្ទះរបស់ខ្ញុំណាស់ខ្ញុំមិនអាចនៅទីនេះបានយូរទៀតទេណាអូខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់ឯងចង់ត្រឡប់ទៅផ្ទះវិញហីអើឯងធ្វើការដែលស្មោះត្រង់ខ្ញុំសប្បាយចិត្តដូច្នេះខ្ញុំនឹងដាក់ឯងឲ្យដល់ផ្ទះរបស់ឯងចុះណាអ្នកម៉ែហូលេខ្ញុំពិតជាអរគុណណាស់ម៉ែហូលេចាប់ដៃរបស់ស្តេឡាហើយនាំនាងទៅកាន់ទ្វារយ៉ាងធំធ្វើពីមាសទ្វារក៏បានបើកឡើងនៅពេលស្តេឡាឆ្លងកាត់ច្រកចូលទ្វារវាចាប់ផ្ដើមភ្លៀងជាមាសធ្លាក់លើនាងមុនពេលដែលនាងដឹងខ្លួននាងបានស្លៀកពាក់ជាមាសពីក្បាលរហូតដល់ចុងជើងនេះគឺជារង្វាន់សម្រាប់ឯងដែលឯងបម្រើខ្ញុំដោយក្តីស្រឡាញ់ហើយនេះគឺជាប្រដាប់វាយរបស់ឯងដែលឯងធ្វើឲ្យធ្លាក់ចូលក្នុងដងណាស្តេឡាបានឆ្ងល់ថាតើនេះគឺជាការពិតឬគ្រាន់តែជាសុបិននាងមិនដែលបានទទួលសេចក្តីស្រឡាញ់យ៉ាងខ្លាំងបែបនេះពីនរណាម្នាក់ក្នុងជីវិតរបស់នាងឡើយនាងសប្បាយចិត្តរហូតដល់យប់បន្ទាប់មកទ្វារបានបិទស្តេឡាបានឃើញថានាងកំពុងតែឈរជិតអណ្ដូងខាងក្រៅផ្ទះម្ដាយចុងរបស់នាងនៅពេលវាឃើញស្តេឡាសេកនោះបានហោះមកទំលើស្មារបស់ស្តេឡាហើយនិយាយទៅកាន់នាងនាងដឹងទីនេះហើយកូនស្រីរបស់អ្នកដែលជាមាសសុទ្ធបានត្រឡប់មកវិញហើយដល់ពេលនេះសេកបន្តនិយាយដដែលម្ដងហើយម្ដងទៀតនៅពេលស្តេឡាចូលក្នុងផ្ទះម្ដាយចុងនាងបេឡាភ្ញាក់ផ្អើលដែលបានឃើញនាងពោពេញទៅដោយមាសតាំងពីក្បាលរហូតដល់ចុងជើងពួកគេអនុញ្ញាតឲ្យនាងចូលក្នុងផ្ទះយ៉ាងសប្បាយចិត្តអូស្តេឡាកូនសម្លាញ់តើកូនទៅតាមពីណាហ្នឹងម៉ែបារម្ភពីកូនខ្លាំងណាស់ណាតើកូនបានវាមកពីណាហ្នឹងហាកូនស្តេឡាប្រាប់ពួកគេគ្រប់រឿងទាំងអស់ដោយបានលឺអំពីរឿងនេះម្ដាយចុងរបស់នាងកើតសេចក្តីលោភលន់ว้าวព្រះហើយមាសច្រើនខ្លាំងណាស់ហើយបើសិនជាយើងឲ្យបេឡាទៅទីនោះណាយើងប្រហែលជាខ្លាចទៅជាអ្នកមានបាត់ទៅហើយដូចជាស្តេឡាដែរម្ដាយចុងបានឲ្យបេឡាទៅរវៃសោតនៅចិត្តអណ្ដូងដែរនាងបានចាក់ម្រាមដៃរបស់នាងដោយមជុលដូច្នេះនាងនឹងបានហូរឈាមនាងបានដាក់ឈាមទៅលើប្រដាប់ប្រវៃហើយបោះវាចូលទៅក្នុងអណ្ដូងបន្ទាប់មកលោតចូលទៅក្នុងអណ្ដូងដោយខ្លួនឯងដូចស្តេឡាដែរនាងបើកភ្នែកឡើងឃើញនាងនៅក្នុងវាលស្មៅនាងក្រោកឡើងហើយដើរទៅមុខនាងទៅដល់ឡនំប៉ាំងនំប៉ាំងក្នុងឡកំពុងតែស្រែកហៅនាងយកយើងចេញទៅក្រៅទៅយកយើងចេញក្រៅទៅមិនចឹងទេយើងនឹងឆេះអស់ជាមិនខានយើងត្រូវបានគេដុតយ៉ាងច្រើនមកហើយណាដល់ណាក៏បានដែរយកយើងចេញទៅហើយឯងឈួតទេហេតុអីក៏យើងអាចដៃរបស់យើងក៏ហ្វាក់ដែរសោះតែឯងនោះបេឡានិយាយដូច្នេះហើយបន្តដំណើរទៅមុខនាងទៅដល់ដើមប៉ោមមួយនេះផ្លែប៉ោមខ្ញុំទុំហើយនរណាក៏បានដែរបែរហើយញ៉ាំទៅបើមិនចឹងទេវានឹងស្អុយរលួយហើយណាហើយឯងឈួតទេហេតុអីក៏យើងត្រូវបេះវានោះហើយចុះបើសិនជាផ្លែប៉ោមធ្លាក់ត្រូវក្បាលរបស់យើងកាត់យ៉ាងម៉េចវិញនាងនិយាយទាំងក្រអឺតក្រទមទៅកាន់ដើមឈើហើយក៏ដើរទៅមុខធម្មតាទីបំផុតនាងទៅដល់ផ្ទះរបស់ម៉ែហូលេនាងបានឃើញថ្មិញដែលគួរឲ្យខ្លាចរបស់គាត់ដូច្នេះស្តេឡាគឺដោយគ្មានការភ័យខ្លាចនាងក៏បានសុំការងារម៉ែហូលេធ្វើម៉ែហូលេខ្ញុំលើថាម៉ែត្រូវការមនុស្សធ្វើការឲ្យម៉ែហេម៉ែចូលខ្ញុំមកធ្វើការឲ្យម៉ែទៅណាម៉ែហូលេបានបញ្ជូលការងារទាំងអស់ឲ្យនាងហើយប្រាប់នាងថាគាត់ចង់បានស្លាប់សัตว์ដាក់លើគ្រែរបស់គាត់រាល់ថ្ងៃនៅថ្ងៃដំបូងបេឡាគោរពម៉ែហូលេតែនៅថ្ងៃបន្ទាប់មកទៀតនាងចាប់ផ្ដើមមន្ទិលនៅថ្ងៃទី3នាងមិនធ្វើអ្វីទាំងអស់មិនតែប៉ុណ្ណោះនាងដេកពេញមួយថ្ងៃហើយនាងមិនបានពង្រាយស្លាប់សត្វលើក្រែតាមការណែនាំរបស់ម៉ែហូលេទៀតផងដោយមិនបានឃើញស្លាប់សត្វនៅលើក្រែម៉ែហូលេខឹងគាត់ទៅរកបេឡាភ្លាមហើយនិយាយទៅកាន់នាងខ្ញុំគិតថាឯងនេះគឺត្រូវតែត្រឡប់ទៅផ្ទះវិញទៅបេឡារីករាយដែលបានលើកដូច្នេះនាងគិតថានាងនឹងទទួលបានមាសម៉ែហូលេបាននាំនាងទៅទ្វារមាសភ្លាមនោះបេឡាឆ្លងកាត់ច្រកចូលទ្វារជំនួសដោយភ្លៀងមាសគឺជាពួកច្រមស្រោចទៅលើនាងទៅវិញហោះទាំងអស់នេះហើយគឺជារង្វាន់សម្រាប់កាលដែលឯងមកធ្វើការឲ្យជើងនោះទ្វារមាសបានបិទហើយនាងត្រឡប់មកផ្ទះវិញ
សេកបានឃើញនាងហើយទុំលើអណ្ដូងក៏ចាប់ផ្ដើមស្រែកភ្លាមនាងបបវាយកូនស្រីរបស់អ្នកសុទ្ធតែភក់ជ្រាំទាំងអស់នាងបានត្រឡប់មកវិញហើយនៅពេលនេះនេះហើយដែលគេនិយាយថាការធ្វើត្រាប់តាមត្រូវតែគិតសិនដូចជាស្តេឡាបេឡាបានទៅដល់ផ្ទះរបស់ម៉ៃហូឡេទៅហើយតែដោយសារតែការខ្ជិលច្រអូសរបស់នាងនិងទំលាប់ខ្ជិលធ្វើការរបស់នាងនាងបានមកវិញនៅភក់ជ្រាំចំនួនមាសទៅវិញដូច្នេះតាមរយៈរឿងនេះយើងបានរៀនថាយើងត្រូវតែស្មោះត្រង់មិនវាចវេរគ្រប់រឿងទាំងអស់ដែលយើងបានធ្វើ។